អានេះខ្ញុំឃើញមានស្អាតស្អាតគ្រឿងពេជ្រទិញណាគ្រឿងពេជ្រទិញនៅ គ្រឿង ហាងណា ពេជ្រហ្នឹងហ៎ បាទនៅហាង គ្រឿង ណា ពេជ្រហ្នឹងទិញនៅអូសៃយន្តណា អូសៃ ហ្នឹងហើយអូសៃយន្តទេអត់តមានលុយចូលហាងទេ ស្មាទិញនៅហាងថ្លៃថ្លៃអីហ៎ ទេមានលុយណាបង ឥឡូវសុំស្រាប់មកទូខ្លួនអស់មកទូខ្លួនហ្នឹង ទូខ្លួនហ្នឹងហ៎ បាទ បន្ទូខ្លួនហ្នឹងដែលខ្ញុំបំភ្លេចមិនបានគឺអ្នក design ម៉ូដឲ្យខ្ញុំគឺយាយសារមែលយាយហ្នឹងហ្នឹងហើយបងគ្រប់កម្មវិធីឥឡូវគឺគាត់ sponsor ឲ្យខ្ញុំសំទឹកមកទៅដោយសារប្រុសដងបាក់គេអ្នកណាមានល្អងចូលអូនឲ្យប្រុសសង្សារសំស្បៃដិនដាប់ឲ្យបាត់រងានេះហើយគឺព្រាអូនលាបងទៅឆ្ងាយ បងខ្ញុំសួរមួយទេនៅក្នុងសិល្បៈបងខ្ញុំលើថាមានបងគាត់សគឹមគាត់អ្នកជួយជួយផ្សេងបងមិនដែរបង ជួយបងជួយនិយាយទៅខ្ញុំពេលហ្នឹងក្នុងករណីហ្នឹងខ្ញុំឆាតទៅគាត់3 4ដងហើយគាត់អត់តបអត់អីយើងទាំងអស់និយាយទៅគាត់មើលពីសមត្ថភាពយើងដែរអញ្ចឹងណាបងចង់ដឹងថាទេពកោសល្យយើងមិនអីមិនហើយដល់ពេលដល់ថ្ងៃមួយគាត់ផ្ដល់ឱកាសយើងទៅរាំត្រឹមតែរាំជាមួយគាត់សិនទេ បាទ ទៅរាំតែទៅ concert ធំទៀតទៅរាំមើលទៅគាត់យកយើងតែមួយថ្ងៃទេដល់ពេលគាត់ឃើញយើងសម្ដែងល្អល្អគាត់ហៅយើង3ថ្ងៃចប់គ្នាហ្មង3ថ្ងៃហើយដល់ពេលចាប់កម្មវិធីហ្នឹងភ្លាម concert ហ្នឹងទៅរាំធ្វើ dancer ជម្រាបសួរបងប្លោក ជំរាបសួរបងជំរាបសួរ មិនបានជួបបងនៅក្នុងកម្មវិធីដ៏ធំមួយនៅ start ហ្នឹងហើយបងហ្នឹងហើយ សួរបងអត់អារម្មណ៍មិនដែរ អូមានអារម្មណ៍រំភើបបងដោយសារអីបានយើងនិយាយទៅកម្មវិធីរបស់ថ្នាក់ជាតិទៅបងយើងបានជួយជាតិហើយឲ្យប្រទេសជាតិជិតខាងបានដឹងថាពីប្រទេសខ្មែរយើងហ្នឹងលើកពំវប្បធម៌អីមកខ្លះអញ្ចឹងណាបង គេនឹងបងបានបត់ហ្នឹង ថ្ងៃហ្នឹងបងខ្ញុំមែនបងស្រាយបានពីរបត់ដែរបង បត់អីខ្លះ បាត់និយាយទៅបាត់កត្រឹមកត្រឹមហ្នឹងហ៎បងបាត់ជើជើហ្នឹងណា សុំទឹកមកតាន់ទឹកតាន់ណា សំទឹកមកទៅដោយសារប្រុសដងបាក់គេអ្នកណាមានល្អងចូលអូនឲ្យប្រុសសង្សារសំស្បៃដិនដាប់ឲ្យបាត់រងានេះហើយគឺព្រាអូនលាបងទៅឆ្ងាយ យើព្រោះមែនព្រោះ អូយបងចាំនិយាយថាតាចូលទៅខ្ញុំមានអារម្មណ៍ថាឥឡូវព្រឺព្រឺក្បាលប្លាប្លាមកមើលនេះសរសើរស្រែកហូបងហ្នឹងហើយ បង ហើយបើសិនជាដើរវេទិកាបងពងថាអូយអូននឹងនិយាយទៅគឺទៅបីមួយក្តៅកុំស្ដាប់ទាំងអស់យើងចាត់ទុកថាគឺយើងនៅតែយើងតែឯងណាដោយសារយើងខ្លាចតែយើងភ័យយើងភ្លេចភ្លាំងភ្លេចប្រូគឺដឹងយកមុខទុកណាបង ចាក់ឌីចាក់ឌី អត់ចាក់ឌីទេបងជឿផ្ទាល់តែម្ដងបង ចាក់ឌីកាក់ឌីស្រីមុនណា ហ្នឹងហើយ គេហ្មង ខ្មាស់គេបងខ្មាស់គេអាហ្នឹងដូចដឹងយកមុខទុកណាបង ចាក់ឌីបងប្អូនចាំមើលគាត់ចាក់ឌីឬក៏អត់ចាំមានប្រជុំអស់នេះ ចាចា ឥឡូវនេះតែនេះអារម្មណ៍មកតែពេលឃើញមនុស្សប្រឈមធ្វើខ្លាំង អារម្មណ៍រំភើបបងក្នុងក្តីសម័យខ្ញុំនិយាយប្រាប់បងអឺបងអូននិយាយប្រាប់ត្រង់ហ្មង តាំងពីទូចអូនមកកម្មវិធីចឹងចឹងដោយសារយើងស្រឡាញ់ខាងហ្នឹងថាអូពេលណាបានខ្លួនឯងបានមកដល់វេទិកាអញ្ចឹងបានបកស្រាយមិនធំបាច់ថាធំច្រៀងទេធំសុំធ្វើ dancer គេឥឡូវមិននឹកស្មានថាខ្លួនឯងបានខ្លាចជាអ្នកចម្រៀងបងបានឡើងបកស្រាយនិយាយទៅគឺមានអារម្មណ៍ថារំភើបខ្លាំងមែនតើហ្មងបងរកភាពអ្វីមិនហើយក៏នឹកស្មានថាខ្លួនឯងដើរដល់ចំណុចហ្នឹងដែរដោយសារអីប្រឹងប្រែងនិយាយទៅប្រឹងប្រែងមករយៈតូចមែនប៉ុន្តែ គឺវាបានផលផ្លែផ្កាអញ្ចឹងណាបងសប្បាយចិត្តហើយមានអារម្មណ៍ថាមោទនភាពខ្លួនឯងដែរខ្លួនឯងប្រឹងប្រែងគឺបានជោគជ័យ បងខ្ញុំសួរមួយទេនៅក្នុងសិល្បៈបងខ្ញុំលើថាមានបងគាត់សគឹមគាត់អ្នកជួយជួយផ្សេងបងមិនដែរបង ជួយបងជួយនិយាយទៅខ្ញុំពេលហ្នឹងក្នុងករណីហ្នឹងខ្ញុំឆាតទៅគាត់3 4ដងហើយគាត់អត់តបអត់អីយើងទាំងអស់និយាយទៅគាត់មើលពីសមត្ថភាពយើងដែរអញ្ចឹងណាបងចង់ដឹងថាទេពកោសល្យយើងមិនអីមិនហើយដល់ពេលដល់ថ្ងៃមួយគាត់ផ្ដល់ឱកាសយើងទៅរាំត្រឹមតែរាំជាមួយគាត់សិនទេ បាទ ទៅរាំតែទៅ concert ធំទៀតទៅរាំមើលទៅគាត់យកយើងតែមួយថ្ងៃទេដល់ពេលគាត់ឃើញយើងសម្ដែងល្អល្អគាត់ហៅយើង3ថ្ងៃចប់គ្នាហ្មង3ថ្ងៃហើយដល់ពេលចាប់កម្មវិធីហ្នឹងភ្លាម concert ហ្នឹងទៅរាំធ្វើ dancer គាត់ហើយក៏គាត់ផ្ដល់ឱកាសមួយទៀតគឺឲ្យខ្ញុំបកស្រាយចម្រៀងចម្រៀងភ្លេងខ្មែរនិងភ្លេងសម័យតន្ត្រីតាមអរកេសតាមរោងការអញ្ចឹងណាបង ហើយអូនមានអារម្មណ៍ថាអរគុណគាត់ខ្លាំងមែនតើដែលគាត់ផ្ដល់ឱកាសឲ្យខ្ញុំនិងប្តីគាត់គឺបងបញ្ញា អានេះខ្ញុំឃើញមានស្អាតស្អាតគ្រឿងពេជ្រទិញណាគ្រឿងពេជ្រទិញនៅ គ្រឿង ហាងណា ពេជ្រហ្នឹងហ៎ បាទនៅហាង គ្រឿង ណា ពេជ្រហ្នឹងទិញនៅអូសៃយន្តណា អូសៃ បងហ្នឹងហើយអូសៃយន្តទេអត់មានលុយចូលហាងទេ ស្មាទិញនៅហាងថ្លៃថ្លៃអីហ៎ ទេមានលុយណាបង ឥឡូវសុំស្រាប់មកទូខ្លួនអស់មកទូខ្លួនហ្នឹង បន្ទូខ្លួនហ្នឹងហ៎ បាទ បន្ទូខ្លួនហ្នឹងដែលខ្ញុំបំភ្លេចមិនបានគឺអ្នក design ម៉ូដឲ្យខ្ញុំគឺយាយសារមែលយាយហ្នឹងហ្នឹងហើយបងគ្រប់កម្មវិធីឥឡូវគឺគាត់ sponsor ឲ្យខ្ញុំគឺ កៅប្រាប់ថាម៉ែខ្ញុំចង់បានម៉ូតនេះគឺចេញមកម៉ូតនឹងភ្លាមហ្មងហើយថាមិនឲ្យកូនបាក់មុខទេហើយដែលមួយទៀតអ្នកផាត់មុខឲ្យខ្ញុំពេជ្របរិវាទសម្អាងការបងក្រៅពីភាពស្រស់ស្អាតខ្ញុំគឺម្ចាស់សម្អាងការពេជ្របរិវាទគាត់ sponsor ទាំងអស់បង បាទ ហ្នឹងហើយហើយនិយាយទៅបងមានតែអរគុណពួកគាត់ដោយសារអីពួកគាត់ជួយជ្រោមជ្រែងខ្ញុំពីក្រោយបើសិនមិនមានពួកគាត់ក៏មិនមានខ្ញុំថ្ងៃនេះដែរចាពីពេជ្រចុងក្រោយជូនពរឲ្យ fan ទាំងអស់គ្នាហើយនិងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អហើយនិងធ្វើដំណើរទៅទីជិតទីឆ្ងាយឲ្យសុខសុវត្ថិភាពចាអរគុណច្រើនបងអរគុណចាអរគុណ bye.